07 Full Touring ផ្លាកលេខ8គ្រាប់ល្អណាស់បងប្អូនដែលជឿហុងស៊ុយក៏ត្រូវដែរឥឡូវនេះយើងរៀបចំរួចរាល់ហើយ100%ហើយបងប្អូនដែលស្រឡាញ់07 Full Touring ក្នុងលឿងឥឡូវនេះមកមួយខែយើងទិញបានតែមួយគ្រឿងទេរៀបចំរួចរាល់ហើយ100%ហើយបងប្អូនណាម្ចាស់សំណាងនៅនៅឡានមួយគ្រឿងនេះខ្ញុំធានាជូនបងប្អូនយកទៅបើខុសភិនភាគខ្ញុំធានាសងលុយសងឡានជូនបងប្អូនព្រោះ07 Full Touring ក្នុងលឿងមួយគ្រឿងនេះមួយខែខ្ញុំទិញបានតែមួយគ្រឿងទេគុជក៏យើងទៅបំពាក់រួចរាល់ហើយដែរអ្វីដែលលើសគេហ្នឹងគឺកតុយត្រីរៀងវែងហើយរង្វង់យ៉ាន់16នេះជាការកត់សម្គាល់ទៅលើ Full Touring នឹងឯងបើនិយាយពីក្នុងក្រៅអីដូចតែ full option ដែរទេពិន្ទុ auto check ស្រុកគេរហូតដល់50ឯណោះកំពូល option កំពូលបន្ទុកអីកម្រមានមែនទែន07ឯនេះកម្រទិញបានបន្ទុកពុះពោះអញ្ចឹងណាខាងក្នុងពណ៌លឿងហើយ07 Full Touring option ដែលកប់ជាងគេនៅស្រុកខ្មែរគឺមួយគ្រឿងនេះហើយពុកស្បែកក៏ស្បែកស៊ីនេះខាងក្នុងលឿងពិន្ទុ auto check ក៏ជាប់ហើយបើនិយាយវិជាពុនផ្លូវគឺយើងទើបបងរួចរាល់ហើយកបោនក៏យើងទើបដាក់ស្អាតដែរអ្វីដែលពិសេសមួយទៀតមានបំពាក់ជាមួយនឹងដុំផ្លូវលបឿនលឿនហើយស្រេចបងប្អូនជិះផ្លូវលបឿនលឿនគឺមានដុំហើយស្រេចអត់ពិបាកភ្ជាប់ទៀតទេហើយបើនិយាយពីប្លុកម៉ាស៊ីនបាតក្រុមខ្ចៅខ្យងបងប្អូនតាមដានហុងខាយូរដឹងហើយបើសិនជាខ្ចៅខ្យងច្រេះក្លុកក្លៀតមិនថ្មីហុងខាអត់យកចូលទេហើយមួយគ្រឿងនេះគឺដឹងតែមានម្ចាស់ឆាប់ឆាប់ហើយបងប្អូនណាម្ចាស់មានសំណាងតាក់ទងមកមុនគេខ្ញុំធានាជូនគឺបានឡើង grade A ទៅប្រើបងប្អូនចាប់រងមួយគ្រឿងនេះអាចតាក់ទងបាននៅហុងខាអរគុណ bye bye.